ូមបងប្អូនប្រជាពលរដ្ឋខ្មែរទាំងប្រសង់ទាំងអបាសកអបាសិកាសូមមេត្តាចូលរួមដើម្បីអភិរក្សរក្សាការពារប្រៃឈើដែលជាធនធានធម្មជាតិរបស់ខ្មែរយើងព្រោះកាលណាបើប្រៃឈើអស់នឹងមានអាកាសធាតុប្រែប្រួលនឹងមានគ្រោះមហន្តរាយផ្សេងផ្សេងដែលនឹងកើតឡើងដោយសារការអកັບបំផ្លាញប្រៃឈើហេតុនេះយើងជាប្រតង់ក្តីជាឧបាសកឧបាសិកាអស់គ្នាគឺថាសូមចូលរួមដើម្បីរក្សាការពារអភិរក្សប្រៃឈើអាខ្មែរយើងឲ្យបានស្ថិតស្ថេរគង់វង្សនឹងសូមអញ្ជើញទស្សនានិងតាមដាននៅកម្មភាពមកដឹកនាំប្រតង់ច្រើនអង្គមកដើម្បីនិតមើលប្រៃឈើបងឥឡូវនេះយើងកំពុងតែធ្វើដំណើរតាមអន្តលេថងកាត់ព្រៃបងកាត់ព្រៃបងនេះញាតិញោមជើញមើលចុះបើដើមឈើដែលមានសារៈសំខាន់សម្រាប់ជីវិតមនុស្សនិងជីវិតសត្វត្រូវបានគេកាប់បំផ្លាញញោមបើនេះគេហៅដើមធ្នង់បើដើមធ្នង់ជាឈើល្អបើប៉ុន្តែត្រូវបានជួនទុច្ចរិតកាប់បំផ្លាញដើម្បីយកលក់បើមករួមជាមួយនឹងប្រសង់ជាច្រើនអង្គបងចុះមកពិនិត្យមើលប្រៃឈើ